្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជាថ្លាយ៉ាងក្រៃលែងនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោរពមួយអន្លើសូមគោរពបងប្អូនជនរួមជាតិខ្មែរទាំងអស់នៅលើពិភពលោកណាស់តាណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងរាត្រីថ្ងៃ13រោចខែបោះឆ្នាំចោសម្រាប់តស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃសៅរ៍ទី2ខែកុម្ភៈគ្រិស្តសករាជ2019ខ្ញុំព្រះករុណាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីហើយក៏នាំមកនៅច្បាប់ឬកថានាំមកនៅព្រះធម៌ដែលបានសិក្សាតាមបទព្រះគម្ពីរក្តីតាមសិភៅលោកអ្នកប្រាជ្ញក្តីខ្មែរមានកលយុគខ្មែរមានព្រួយខ្មែរមានភ័យខ្មែរមានឧបទ្រពខ្មែរមានឧបសគ្គខ្មែរមានចង្រៃអពមង្គលកើតក្នុងសង្គមសុថាតាហេតុអ្វីបានតែខ្មែរកើតកលយុគនៅក្នុងសង្គមច្រើនរស់អ្វីប្រៀបផ្ទឹមពំបានយ៉ាងដូចនេះបងប្អូនជនរួមជាតិខ្មែរទាំងឡាយសក្តីនេះអស្ចារ្យណាស់ដែលយើងទាំងអស់គ្នាគួរកប់បីសិក្សាឲ្យយល់ឲ្យដឹងនៅរាល់វិបត្តិនិងរាល់ទង្វើថាចុះហេតុអ្វីបានតែខ្មែរកើតកលយុគយ៉ាងហ្នឹងតាមការសិក្សាទ្រឹស្ដីលោកអ្នកប្រាជ្ញច្រើនយកមកធ្វើការអប់រំនិងដឹកនាំច្រើនរកអ្វីមកពោលមកថ្លែងពំបានក៏ប៉ុន្តែអភពពេកលោកអ្នកសំដែងធរក្ដីលោកអ្នកប្រាជ្ញក្ដីក៏ពំបានយកធរពិតប្រាកដមកប្រាប់អំពីព្រឹត្តិការហេតុការដែលកើតឡើងក្នុងសង្គមនោះក៏ទេដែរដូច្នេះព្រះគម្ពីរដែលបានសិក្សាលោកពោលច្បាស់ថាអ្នកណាមិនលះបង់មិត្តណាស់ទេណាពាក្យថាអ្នកណាមិនលះបង់មិត្តចង់សំដៅឲ្យច្បាស់ឲ្យចំសេចក្តីព្រះសង្ឃលោកអ្នកសំដែងធម៌គួរក៏បីកំសំដែងណាស់ទេណាលះបង់ប្រជាពុទ្ធបរិស័ទហើយនាំបរិស័ទឲ្យលងលក់បានន័យថាប្រាប់ឲ្យត្រូវអំពីព្រឹត្តិការណ៍នឹងហេតុការណ៍កើតឡើងក្នុងសង្គមនេះឈ្មោះថាអ្នកណាមិនលះបង់មិត្តចុះកាលបើមិនសំដែងកាលបើមិនប្រាប់សួរថាតើព្រះសង្ឃលោកមិនលះឬបានន័យថាលោកលះបង់មិត្តលោកអ្នកសំដែងលោកលះបង់មិត្តមិត្តគឺអ្នកណាគឺឧបាសកឧបាសិកាដែលអ្នកនាំមកនៅទេយ្យទានមកប្រគេនមកថ្វាយដូច្នេះបើប្រសងនោះមិនពោលមិនសំដែងមិនបញ្ជាក់មិនប្រាប់ណាទេណាដូច្នេះបានន័យថាពាក្យថាមិនលះបង់មិត្តពេលនោះលោកនោះគឺលះបង់បរិស័ទពោលគឺមិត្តរបស់ប្រគុណម្ចាស់អង្គនោះហើយ
នេះទី1ណាទេណាទី1ស្ដាប់ឲ្យច្បាស់បងប្អូនជនរួមចិត្តខ្មែរទាំងឡាយសួរថាតើយើងឃើញវិបត្តិយើងឃើញកលយុគកើតក្នុងសង្គមនេះមែនឬ2កាលបើកាលបើណាតើណាអ្នកណាមិនលះបង់មិត្តសីហមនីស្ដាប់បានត្រង់ពាក្យថាមិនលះបង់មិត្តឬបើមិនលះបង់មិត្តបានសក្តីថាភាពស្គមស្កាងគឺមិត្តអ្នកណាគេរះប្រជាប្រជានរះរបស់ខ្លួនដែលខ្លួនមានតួនាទីក្នុងការគ្រប់គ្រងបងប្អូនជនរួមចិត្តខ្មែរទាំងឡាយយើងមានទុកធំយើងមានវិបត្តិច្រើនជាពលិកដោយសារអ្វីទេណាដោយសារលោកសង្ឃក៏មិនយកធម៌ពិតនេះមកប្រាប់ស្ដេចក៏មិនមានមាគ៌ានេះយកមកប្រចាំក្នុងសន្តានរីឯមេអ្នកដឹកនាំហ៊ុនសែននិងបរិវារក៏ពុំមានធម៌នេះយកមកតម្កល់ឬក៏ថាទុកក្នុងសន្តានកាលបើមិនមានធម៌នេះហើយធម៌លោកបានប្រាប់ថាអ្នកណាមិនលះបង់ផ្ទុយទៅវិញហ៊ុនសែនគឺលះបង់មិត្តសីហមនីគឺលះបង់មិត្តលោកអ្នកសម្ដែងធម៌មិនប្រាប់ក៏ឈ្មោះថាលះបង់មិត្តឬក៏ថាឧបាសកឧបាសិកាឬក៏ថារះប្រជាណតណារបស់មេអ្នកដឹកនាំឬថារះប្រជារបស់ស្ដេចផ្ទុយទៅវិញអ្នកទាំងអស់នេះគឺមិនយកចិត្តឯងឈាមឯងស្រាប់តែត្រឡប់លះបង់ឈាមឯងចិត្តឯងទៅពឹងពាក់ទៅថ្នមបីបំបំពេសះដាតីនេះគឺដាខុសធោះហើយបងប្អូនជន់រួមចិត្តខ្មែរទាំងឡាយខ្មែរមានទុកភ័យខ្មែរមានព្រួយខ្មែរមានភាពលំបាកខ្មែរមានភាពចង្រៃកើតក្នុងសង្គមនេះចំណុចសង្ខេបខ្លីដូច្នេះអ្នកណាតែណាមិនលះបង់មិត្តក្នុងគ្រាមានទុកលោកបានពោច្បាស់ណាស់ក្នុងគ្រាមានទុកក្នុងគ្រាអន្តរាយក្នុងគ្រាទុរភិក្ខក្នុងគ្រារះចលាចលក្នុងទ្វារព្រះរាជានិងក្នុងអង្គប្រិស្មសានអ្នកនោះលោកហៅថាជាផៅវងបងប្អូនជនរួមជាតិខ្មែរទាំងឡាយស្ដាប់ឲ្យច្បាស់គ្រប់ប្រយោគគ្រប់ឃ្លាគ្រប់ចំណុចគ្រប់អត្ថន័យគ្រប់ពាក្យខ្មែរដើរបញ្ច្រាស់ទឹកខ្មែរដើរមិនត្រូវទឹះទេសូមបងប្អូនលោកសំដាប់សារជាថ្មីអត្ថន័យនៃព្រះធម៌ពីរោះរណ្ដំណាស់ពីរោះរណ្ដំណាស់រកអ្វីមកប្រៀបឲ្យស្មើនឹងព្រះធម៌នេះមិនបានឡើយដូច្នេះយើងទាំងអស់គ្នាដឹងថាក្នុងគ្រាមានទុក្ខពេលនេះខ្មែរមានទុក្ខខ្មែរកើតកលយុគខ្មែរកើតភ័យខ្មែរកើតឧបទ្រពខ្មែរកើតឧបសគ្គសួរថាតើនីនេះសួរថាតើនីនេះគិតដល់ខ្មែរមានទុក្ខឬសួរថាតើសែននេះគិតដល់ខ្មែរមានទុក្ខឬសួរថាតើប្រសងនេះនឹងបានប្រាប់អំពីព្រឹត្តិការណ៍សង្គមកើតកលយុគកើតវិបត្តិឬបានន័យថាអត់ទេបើអត់ទេសួរថាតើយើងដោះសេចក្តីទុកនេះបានមកអំពីណាបងប្អូនជនរួមចិត្តខ្មែរទាំងឡាយខ្មែរមានទុកគឺមកតែអំពី
មេអ្នកដឹកនាំនិងស្ដេចមកតែអំពីលោកអ្នកសម្ដែងមានប្រសង់បណ្ឌិតពហុសោតគឺមិនបានប្រាប់អំពីព្រឹត្តិការណ៍ដែលកើតឡើងក្នុងសង្គមរបស់ខ្មែរនេះគឺខ្មែរមានទុកព្រួយយ៉ាងដូចនេះឯងចឹងណាទេណាក្នុងគ្រាអន្តរាយក្នុងគ្រាទុរភិក្ខសុថាតាខ្មែរសង្កតែលូតលាត់ប្រលឹងលុះប្រលឹងបាត់ប្រលឹងសូនប្រលឹងនៅតែលោកអ្នកដឹកនាំមិនយកចិត្តទុកដាក់នៅតែស្ដាច់មិនអើពើដូច្នេះក្នុងគ្រាអន្តរាយក្នុងគ្រាទុរភិក្ខក្នុងគ្រារះចលាចរសពបែបសពយ៉ាងទាំងអស់មានការកាប់មានការសម្លាប់មានការបាញ់បោះសុថាតាសីហមនីបានគិតដោះស្រាយនៅរាល់វិបត្តិនិងរាល់ទង្វើនេះដែរឬយ៉ាងណាពោលគឺសីហមនីមិនបានដោះស្រាយនៅរាល់វិបត្តិរាល់ទង្វើនេះទេហ៊ុនសែនមិនបានដោះស្រាយនៅរាល់វិបត្តិរាល់ទង្វើដែលរះប្រជាមានទេដូច្នេះអ្នកទាំងអស់នេះសុថាតាដោះស្រាយភយន្តរាយឬសុថាតាដោះស្រាយទុរភិក្ខឬសុថាតាដោះស្រាយក្នុងរះមានភាពចលាចលឬអត់ទេបើអត់ទេយ៉ាងដូច្នេះសុថាតាព្រះសង្ឃក៏មិនសម្ដែងផងដូច្នេះបងប្អូនជនរួមចិត្តខ្មែរទាំងឡាយបើមិនសម្ដែងហើយអ្នកណាតណោះដែលអាចដឹងទៅបានគឺមិនអាចដឹងទេកាលបើមិនអាចដឹងបានហើយសុថាតាត្រង់ណាទៅបុណ្យសុថាតាត្រង់ណាទៅសេចក្តីសុខពុំមានឡើយសេចក្តីសុខមានតែទុក្ខមានតែកង្វល់មានតែភាពព្រួយចលាចលកើតក្នុងសង្គមព្រះគុណម្ចាស់ខ្ញុំព្រះករុណាខ្ញុំពុំបានបៀតបៀនទេលោកអ្នកបួសក្នុងព្រះពុទ្ធសាសនាប៉ុន្តែខ្ញុំព្រះករុណាខ្ញុំរលឹកចាប់ផ្លឹកព្រះចិនស្រីព្រះអង្គទ្រង់បានត្រាស់សម្ដែងសូមបីតែទេវទត្តភិក្ខុក៏ព្រះអង្គសម្ដែងប្រាប់ទៅដល់ប្រជាពុទ្ធបរិស័ទថាលៀបសក្ការៈគ្រប់សង្កត់ដល់ទេវទត្តភិក្ខុហើយព្រះអង្គទ្រង់បានត្រាស់សម្ដែងអំពីកោកាលិកភិក្ខុប្រាជ្ញាវិន័យសិក្ខារបស់ព្រះចិនស្រីហើយព្រះអង្គសម្ដែងអំពីអជាសតុក៏ព្រះអង្គទ្រង់បានត្រាស់សម្ដែងព្រះអង្គទ្រង់បានត្រាស់សម្ដែងអំពីគ្រូទាំង6មានកោកាលិកៈមានកោកាលិកៈភិក្ខុណាទេណាយើងក៏បានដឹងមានទេវទត្តក៏យើងបានដឹងបូរណកសបៈក៏យើងបានដឹងមគ្គលិខោសាក៏យើងបានដឹងនិក្រន្ធនិដ្ឋបុត្រក៏យើងបានដឹងសញ្ជ័យយៈលិដ្ឋបុត្រក៏យើងបានដឹងអជិតកេសៈកម្ពុលក៏យើងបានដឹងនេះគឺព្រះអង្គទ្រង់បានត្រាស់សម្ដែងប្រាប់អំពីបកលអ្នកបានសាងនឹងធ្វើតង្វើអាក្រក់ទាំងឡាយចុះហេតុអ្វីបានតែប្រសងសពថ្ងៃត្រឹមតែមួយឆានបាយក្រំតែអ្នកប្រាថ្នាបុណ្យនេខមៈពាក្យថានេខមៈពាក្យថានេខមៈណាទៅណាបញ្ចេញអសតរធីដុតកំដៅនៅតបៈឃើញខុសថាខុសឃើញត្រូវថាត្រូវលះបង់នៅអកតេធោទាំងប៉ុន្មានបើកាលណាប្រសងនោះមានការជាប់ចម្ពាក់ក្នុងធោអកតិហើយព្រះសង្ឃនោះក៏នឹងសាងបាបកម្មចុះបើកាលណាតង្វើរបស់អ្នកដឹកនាំធ្វើតង្វើអាក្រក់កាលបើអ្នកដឹកនាំ
មិនមានមេត្តាធម៌ព្រះសង្ឃក៏នៅតែអកតេធម៌ព្រោះស្រឡាញ់ព្រោះស្អប់ព្រោះល្ងង់ព្រោះខ្លាចដូច្នេះព្រះសង្ឃទាំង 60,000 ទៅ 70,000 អង្គក៏ធ្លាក់ទៅក្នុងអកតេធម៌បើកាលណាធ្លាក់ទៅក្នុងអកតេធម៌ឈ្មោះថាសង្ឃនោះក៏សាងបាបកម្មចុះកាលបើយើងឃើញថាព្រះសង្ឃប្រមាណជិត 60,000 អង្គទៅ 70,000 អង្គកំពុងតែធ្លាក់ទៅក្នុងអកតេធម៌ហើយសាងបាបកម្មបានន័យថាព្រះសង្ឃមួយអង្គមានទម្ងន់1តោនមានទម្ងន់1តោនដែលជាបកលសាងបាបកម្មចុះកាលបើ6ទៅ 70,000 អង្គបានន័យថាវា 70,000 តោនបាត់ទៅហើយចុះកាលបើស្ដេចក៏គ្មានធរចុះកាលបើអ្នកដឹកនាំក៏គ្មានធរសុថាតាបាបកម្មច្រើនហើយធ្ងន់យ៉ាងនេះសុថាតាយើងនឹងដោះបាបកម្មនេះបានមកអំពីណាដូច្នេះហើយតើព្រះធរតើច្បាប់លោកពលច្បាស់ថាអ្នកណាចឹងតែណាមិនលះបង់មិត្តអ្នកណាមិនលះបង់មិត្តទៅបានសេចក្តីសុខចុះបើកាលណាប្រសងក៏លះបង់មិត្តលះបង់បរិស័ទក្នុងគ្រាមានទុកណាតែណាហើយស្ដេចក៏លះបង់មិត្តលោកប្រាប់ថាកំលះបង់មិត្តចុះបើអ្នកទាំងអស់នេះលះបង់មិត្តទៅចាប់យកសត្រូវបាត់ទៅហើយសួរថាតើសុខនឹងបានមកអំពីណាបើអ្នកដឹកនាំលះបង់មិត្តលះបង់រាជប្រជាហើយស្រាប់តែទៅចាប់យកសត្រូវចិនហើយយួនសួរថាតើសក្តីសុខនឹងមានមកអំពីណាបងប្អូនជនរួមជាតិខ្មែរទាំងឡាយនេះហើយដែលខ្ញុំថាប្រសងកដាខុសធោដែលខ្ញុំថាស្ដេចក៏ដើរខុសធរលោកអ្នកដឹកនាំក៏ដើរខុសធរដែរតាប់ឲ្យតន់ណាទេណាដូច្នេះបានន័យថាក្នុងគ្រាមានទុក្ខមិនដោះស្រាយទេក្នុងគ្រាអន្តរាយមិនដោះស្រាយទេក្នុងគ្រាទុរភិក្ខមិនដោះស្រាយទេក្នុងគ្រារះចលាចលមិនដោះស្រាយទេក្នុងទ្វាព្រះរាជាក៏មិនដោះស្រាយនិងក្នុងអង្គនៃព្រៃស្មសានទុកបណ្ដោយឲ្យរះប្រជាទុកនៅកណ្ដោចកណ្ដែងណាទេណាលាតែឯងលងាព្រឺចំប្រាប់ញាក់អស់សពសារពាំងកាយក៏នៅតែស្ដេចនេះមិនយកចិត្តទុកដាក់ក៏នៅតែអ្នកដឹកនាំនេះមិនយកចិត្តទុកដាក់ក៏នៅតែប្រសង់បណ្ឌិតពហុសោតនេះនៅតែថ្មិចមើលមិនឃើញរាល់ទង្វើណាទេណាដែលស្ដេចមិនបានបំពេញការតបកិច្ចនៅរាល់ទង្វើដែលអ្នកដឹកនាំមិនបានបំពេញការតបកិច្ចព្រះសង្ឃត្រូវមានធម៌6ប្រការនឹងត្រូវសំដែងនេះតណាប្រពជាពុទ្ធបរិស័ទខ្ញុំនឹងនាំយកព្រះធម៌នេះនៅពេលក្រោយក៏ប៉ុន្តែក្នុងឱកាសនេះដែលស្ដេចនេះធ្វើឲ្យមានវិបត្តិសុថាតាហេតុអ្វីបងប្អូនចុះនំចិត្តខ្មែរទាំងឡាយព្រោះថាស្ដេចនេះគឺមិនមានធម៌ប្រចាំក្នុងសន្តានសុថាយើងដឹងហើយហ៊ុនសែននេះក៏មិនមានធម៌ប្រចាំក្នុងសន្តានចុះស្ដេចដែលមិនមានធម៌ប្រចាំក្នុងសន្តាននោះថាតើយ៉ាងណាបងប្អូនជនរួមជាតិខ្មែរទាំងឡាយស្ដេចដាច់ខាតគឺត្រូវមានទុស្សបតរាជធម៌ទាំង10ប្រការស្ដេចដាច់ខាតគឺត្រូវមានអង្គ5របស់ស្ដេចចក្រពត្តិស្ដេចចក្រពត្តិប្រកបទៅដោយធម៌5ប្រការនៅក្នុងសន្តាន2 5ដង10 10និងទុស្សបតរាជធម៌10 20ស្ដេចត្រូវមានគុណសម្បត្តិរបស់អបាសកណាតែណាពលគឺ5 25ស្ដេចត្រូវមានអាជីវៈបរិសុទ្ធ5បានន័យថា30បាត់ទៅហើយចុះកាលបើស្ដេចនេះមិនមាន
ព្រះសង្ឃធម៌6ប្រការក៏មិនមានសួរថាតើយើងនឹងដោះស្រាយសក្តីទុកដែលកើតកលយុគក្នុងសង្គមបានមកអំពីណាមានតែអកុសលពីព្រោះអ្វីពីព្រោះថាអ្នកសម្ដែងក៏មិនមានសម្ដែងប្រាប់អំពីកុសលធម៌សមធម៌ឬក៏ថាសីលធម៌ណាតែណាស់ដែលនៅក្នុងសន្តានក៏មិនមានដូច្នេះអ្នកដឹកនាំក៏ដូចគ្នាដែរនេះគឺខ្ញុំចង់ជម្រាបឲ្យច្បាស់ពីបញ្ហាវិបត្តិកើតក្នុងសង្គមរីឯអ្នកដឹកនាំលោកហ៊ុនសែននិយាយឲ្យចំដាច់ខាតគឺត្រូវមានលោកហ៊ុនសែនគឺត្រូវមាននាយកធម៌6ប្រចាំក្នុងសន្តានលោកហ៊ុនសែនត្រូវមានទស្សពិតរាជធម៌ណាតែណា10នៅក្នុងសន្តានបានន័យថា6និង10 16ហ៊ុនសែនត្រូវមានទស្សពិតរាជធម៌ណាតែណាទាំង10នេះខ្ញុំបានជម្រាបហើយខ្ញុំបានពោលហើយហ៊ុនសែនត្រូវមានអគ្គរយៈវិន័យណាតែណា10 10និង10 20 20និង6 26ថែមទាំងអាជីវៈបរិសុទ្ធតែហ៊ុនសែនមិនមានទេនឹងគុណសម្បត្តិរបស់អបាសក5 2ដង10 10ហើយនឹង12ដងណាតែណាបានន័យថា30 30និង6ត្រូវមាន36បាត់ទៅហើយចុះកាលបើគ្មានយ៉ាងហ្នឹងសួរថាតើសក្តិសក់នឹងកើតមកអំពីណាពោលគឺមានតែថ្នាំពឹសពោលគឺមានតែអាសេរពឹសពោលគឺមានតែសត្វខ្លាពោលគឺមានតែសត្វក្រពើមានតែសត្វកាយសាហាវនៅក្នុងសង្គមថែមទាំងសង្ឃអ្នកបួសអ្នកកាន់ព្រះពុទ្ធសាសនាក៏មិនមានធម៌6ប្រការមកពោលមកសម្ដែងដូច្នេះបើអ្នកទាំងអស់ស្ដេចក៏មិនមានធម៌បើអ្នកដឹកនាំក៏មិនមានធម៌បើព្រះសង្ឃមិនសម្ដែងធម៌ទាំង6ប្រការផងទេសុថាតាដកនៃសេចក្តីទុកបានមកអំពីណាខ្ញុំលើកឧទាហរណ៍អកុសលធម៌មាន90កុសលធម៌ពិតហើយមានតែ 10% ពីព្រោះអកុសលធម៌ក្នុងសង្គមខ្មែរមាន90ខ្ញុំស្រណោះនឹកគិតកាលពីមហានគរប្រទេសខ្មែរទាំងមូលណាតែណាមានប្រមាណជាង90ខែទៀតឥឡូវនេះខ្មែរនៅតែទាំងណា25ខែហើយខែនេះសូម្បីតែដើរជើងក៏ដើរផុតដែរប្រទេសខ្មែរមួយទាំងមូលមិនបានប៉ិនរត់ប្រទេសពលគឺសហរដ្ឋអាមេរិកឬកាណាដាផងហើយខ្មែរទាំងសង្ឃទាំងបណ្ឌិតទាំងពហុសូត្រនៅតែពូកែណាតែណាខ្មែរអស់ចាប៉ុន្តែมันបានយល់มันបានដឹងថាប្រទេសខ្មែរមួយទាំងមូលมันបានប៉ិនខែតគេមួយផងនេះហើយដែលហៅថាมันដឹងនេះហើយដែលហៅថាអវិជ្ជាណាតែណាល្ងឹតទាំងថ្ងៃរករឿងប៉ិតសច្ចភាពមកពោលមកសម្ដែងមកប្រាប់សូម្បីតែមេអ្នកដឹកនាំសូម្បីតែស្ដេចគ្មានធរក៏មិនដែលមានឮលោកអ្នកសម្ដែងប្រាប់បញ្យលអំពីទង្វើខុសរបស់ខ្លួនដែលបានធ្វើនោះឡើយបងប្អូនជនរួមជាតិខ្មែរទាំងឡាយក្រោកឡើងសិក្សាទើបយើងដឹងនៅរាល់វិបត្តិនៅរាល់ទង្វើដែលកើតឡើងក្នុងសង្គមខ្មែរការអត្ថាធិប្បាយស្រាយបំភ្លឺធរណាតែណាអ្នកណាមិនលះបង់បិទខ្មែរលះបង់ហើយក្នុងគ្រាមានអាសន្នខ្មែរអ្នកដឹកនាំស្ដេចមិនគិតទេព្រះសង្ឃមិនគិតទេក្នុងគ្រាអន្តរាយក្នុងគ្រាទុរភិក្សសង្ឃក៏មិនគិតស្ដេចសីហមុនីក៏មិនគិតហ៊ុនសែនក៏មិនគិតក្នុងគ្រារះ
ចលាចលណាតែណាក្នុងទ្វេប្ររាជាក៏គ្មានអ្នកណាគិតនិងក្នុងអង្គនៃព្រៃស្មាក់សានគ្មានអ្នកណាគិតទេបណ្ដោយឲ្យរាជប្រជាលោកភ័យលោកព្រួយលោកញយចំប្រាប់លំបាកក្នុងហរតីសពកាលសពពេលវេលាទាំងអស់ក៏គ្មានអ្នកណាយកចិត្តទុកដាក់នេះហើយដែលហៅថាវិបត្តិរបស់ខ្មែរអញ្ចឹងណាតែណាក្នុងអ្នកនោះលោកហៅថាជាផៅវងខ្មែរមិនមានផៅវងទេពីព្រោះយើងមិនបានគិតមិនបានដើរតាមផ្លូវត្រូវត្រង់តាមអង្គធម៌ឡើយការអត្ថាធិប្បាយស្រាយបំភ្លឺព្រះធម៌ដោយយល់ទៅតាមកាលពេលវេលាមានកំណត់ខ្ញុំប្រកាសណាខ្ញុំសូមក្រាបនមស្ការថ្វាយបង្គំលាជម្រាបលាបងប្អូនត្រឹមតែប៉ុណ្ណេះសិនបាទ